បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកនិយាយបន្ថែមជាមួយនឹង website មួយដែលមានឈ្មោះថា GoldenTea បាទចឹងចំពោះ website មួយនេះគឺខ្ញុំបានធ្វើវីដេអូបង្ហាញពីវាច្រើនមកហើយតាំងពីរបៀបនៃការចុះឈ្មោះរបៀបនៃការដំឡើង stock energy និងរបៀបនៃការដាក់ប្រាក់ឬការដំឡើង level ដើមតែបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកស្រាយចម្ងល់ទៅដល់បងប្អូនទាំងអស់គ្នាដែលគាត់បាន comment សួរខ្ញុំគាត់សួរខ្ញុំថាតើយើងដាក់លុយប៉ុន្មានហើយយើងប្រើរយៈពេលប៉ុន្មានដែរទើបអាចធ្វើដើមតែរបស់យើងនឹងគឺវាពេញចំការបែបនេះបាទអញ្ចឹងបងប្អូនឃើញហើយឥឡូវនេះគឺខ្ញុំមានដើមតែចំនួនគឺសរុបទៅគឺ98ដើមហើយដើមតែទាំងអស់នេះគឺសុទ្ធសឹងតែជាដើមតែដែលមាន level 2បាទអញ្ចឹងចំពោះបងប្អូនដែលគាត់ធ្លាប់លេងជាមួយ website GoldenTea នេះគឺគាត់ប្រកាសជាបានដឹងហើយថា level ដើមតែនៅក្នុង website GoldenTea នេះគឺមានចំនួន3 level បាទចឹងបងប្អូនអាចចូលមកកន្លែង store នេះមកបងប្អូននឹងដឹងហើយបាទចឹងគឺមាន3 level គឺមាន level 1 level 2និង level 3ហើយ level ទាំងអស់ហ្នឹងគឺវាមានគុណប្រយោជន៍របស់វាគឺខុសៗគ្នាចឹង level ដែលវាធំជាងគេគឺ level 3នេះគឺវាអាចផលិតស្លឹកតែបានច្រើនរហូតដល់10000បាទ10000ស្លឹកតែនៅក្នុងរយៈពេល1ម៉ោងបាទចឹងគឺ level ដែលធំជាងគេគឺ level 3នេះហើយ level ដែលខ្ពស់ជាងគេគឺជា level ដែលអាចផលិតស្លឹកតែបានច្រើនជាងបាទចឹងឥឡូវនេះគឺខ្ញុំទើបតែមាន level ដើមតែគឺចំនួន level 2គឺចំនួន98ដើមហើយនៅក្នុងមួយដើមហ្នឹងគឺវាអាចផលិតស្លឹកតែបានចំនួន1000ក្នុងរយៈពេល1ម៉ោងហើយបើសិនបងប្អូនអរគ្នាដាក់លុយទិញវិញគឺយើងដាក់លុយទិញរហូតដល់100,000បាទ100,000កាក់បាទចឹង100,000កាក់យើងត្រូវចំណាយលុយប្រហែលជា1000រូបទើបយើងអាចទទួលបាន100,000កាក់ហ្នឹងហើយ1000រូបមកយើងគិតជាលុយដុល្លារមកវិញគឺទីផ្សារ exchange នៅក្នុងបច្ចុប្បន្ននេះគឺប្រហែលជា13ឬក៏14ដុល្លារបាទចឹងឃើញថាវាថ្លៃមែនតើបាទចឹងតែចំពោះការលេងជាមួយវាវិញគឺជាការសន្សំបងប្អូនមិនចាំបាច់ដាក់លុយរហូតដល់ឧទាហរណ៍ថាមួយដើមបងប្អូនដាក់1000រូបទើបអាចទិញបានចំនួនមួយដើមដើមតែ level 2មួយណាអញ្ចឹងបងប្អូនមិនចាំបាច់ដាក់រហូតដល់រាប់ពាន់រាប់រយដុល្លារទេសម្រាប់ដាក់ទិញវានេះបាទគឺបងប្អូនអាចសន្សំវាពីដើមតែ level 1មកបាទចឹងបងប្អូនសន្សំពីដើមតែ level 1មកហើយបងប្អូនសន្សំលុយឲ្យយើងបានពីការលក់ស្លឹកតែហ្នឹងយកមកទិញ level 2ហើយនៅពេលបងប្អូនសន្សំបានច្រើនទៀតបងប្អូនអាច upgrade ឡើង level 3បាទចឹងសម្រាប់វីដេអូនេះគឺខ្ញុំស្រាយចម្ងល់បងប្អូនម្នាក់ដែលគាត់បាន comment សួរខ្ញុំថាតើយើងចំណាយពេលប៉ុន្មានទើបយើងអាចពង្រីក stock ឬក៏អាចធ្វើដើមតែរបស់យើងនឹងវាពេញផ្ទៃចំការហើយដើមតែហ្នឹងគឺត្រូវតែចំណាយរយៈពេលប៉ុន្មានឬដាក់លុយអស់ប៉ុន្មានទើបយើងអាចupgrade វាឡើងបាន level 2អញ្ចឹងបាទអញ្ចឹងចំពោះ website GoldenTea នេះបើគិតរយៈពេលដែលខ្ញុំលេងគឺខ្ញុំលេងក្នុងកំឡុងខែ7ឆ្នាំ2020បាទវាគិតឥឡូវហ្នឹងគឺវារយៈពេលវាគឺចិត្តវិលមកមួយឆ្នាំវិញហើយបាទគឺប្រហែលជា7 8ខែហើយខ្ញុំលេងជាមួយវាហ្នឹងគឺខ្ញុំដាក់លុយអស់ប្រហែលជាខ្ទង់70ដុល្លារបាទអញ្ចឹងគឺនៅពេលនេះគឺយើងខ្ញុំអាចពង្រីកដើមតែរបស់ខ្ញុំហ្នឹងគឺ level 2នេះគឺពេញចំការហើយបាទអញ្ចឹងបងប្អូនឃើញហើយឥឡូវហ្នឹងគឺដើម level 2ពេញចំការហ្នឹងវាអាចផលិតស្លឹកតែបានច្រើនមែនតើអញ្ចឹងក្នុងមួយថ្ងៃគឺអាចផលិតបានរហូតដល់ជិត10លានបាទជិត10លានដើម10លានកាក់ឯណោះបាទអញ្ចឹងបងប្អូនឃើញវាច្រើនមែនតើបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រមូលមកទៅហៅថាបងប្អូនប្រមូលដើមតែបានប្រមូលស្លឹកតែបានច្រើនអញ្ចឹងបងប្អូនគ្រាន់ចូលមកកន្លែងនេះបងប្អូនចុចលើពាក្យថា collect នេះមកហើយបងប្អូននឹងឃើញហើយវានឹងរត់ចូលមកក្នុងកន្លែង sale នេះបាទអញ្ចឹងបងប្អូនចុច sale មកគឺវានឹងបែងចែកជា2បាទទី1គឺកាក់ទី2គឺដុំមាសបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំគិតថាវាអត់មានការលំបាកទេសម្រាប់បងប្អូនដែលគាត់ធ្លាប់លេងហើយជាមួយ website មួយនេះបងប្អូនគ្រាន់ចុច sale មកគឺវានឹងបែងចែកជា2បាទបងប្អូនឃើញវានឹងបែងចែកជា2មួយគឺជាដុំមាសមួយទៀតគឺជាដុំកាក់ហើយបើសិនបងប្អូនអស់ដាក់លុយទិញវិញអញ្ចឹងបងប្អូនត្រូវចំណាយ1លានបាទ1លានដុំមាសខាងលើនេះដុំកាក់ខាងលើនេះទើបបងប្អូនអាចទិញបានដើមតែ level 3មួយបាទអញ្ចឹងបងប្អូនត្រូវចំណាយ1លានដុំកាក់អញ្ចឹងបងប្អូនចូលមកកន្លែងនេះមានភាសាទៀតមកចូលកន្លែង store បងប្អូននឹងឃើញហើយបងប្អូនចង់ទិញដើមតែ level 3មួយគឺបងប្អូនត្រូវចំណាយលុយបាទគឺចំណាយលុយរហូតដល់1លានបាទគឺ1លាននេះ price វាកន្លែងនេះគេដាក់ price គឺ1លានកាក់ហ្នឹងទើបយើងអាចទិញបានដើមតែ level 3មួយបាទអញ្ចឹងនៅពេលបងប្អូនអរគ្នាពង្រីកដើមតែ level យើងកាន់តែច្រើនហើយឧទាហរណ៍ថាបងប្អូនពង្រីកដើមតែរបស់យើងចាប់ពី level 1ឡើងមក level 2អញ្ចឹង level 1ឡើងមក level 2ហ្នឹងវាអស់ច្រើនគួរសមដែរហើយអញ្ចឹងបើសិនបងប្អូនគ្នាមានដើមតែ level 2ហើយយើងចង់ពង្រីកវាឡើង upgrade វាចង់ឡើងដើមតែ level 3គឺបងប្អូនមិនចាំបាច់ចំណាយលុយរហូតដល់1លានដូចយើងទិញភ្លាមទេបងប្អូនចំណាយតែ40,000ជាងគឺបងប្អូនអាចពង្រីកវាបានហើយ
បាទឥឡូវខ្ញុំមានដុំកាក់ខាងលើនេះគឺ670000ជាងហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការពង្រីកជូនបងប្អូនមួយឲ្យបងប្អូនបានមើលទាំងអស់គ្នាបាទអញ្ចឹងបងប្អូនឧទាហរណ៍យើងចង់ពង្រីកដើមតែ level ដើមតែចំណុចណាចង់ឲ្យវា upgrade វាឡើងអញ្ចឹងណាចុះបងប្អូនចូលមកឥឡូវខ្ញុំចង់ upgrade ដើមតែមួយនេះឲ្យវាឡើង level 3អញ្ចឹងបងប្អូនគ្រាន់ចុចលើវាមកឲ្យវា load ជាសញ្ញាចេះបងប្អូនឃើញទេឲ្យវា load ជាពណ៌លឿងព័ទ្ធជុំវិញអញ្ចឹងមកបន្តទៀតបងប្អូនចូលមកកន្លែងនេះបងប្អូនចូលមកកន្លែងរូបប៉ែលនេះមួយមកដែលគេដាក់ថា level up បងប្អូនចុចលើវាមកបាទអញ្ចឹងបន្តមកទៀតគឺបងប្អូននឹងឃើញចំណុចនេះបាទអញ្ចឹងមកត្រង់ចំណុចនេះគឺគេសួរយើងថាតើយើងចង់ upgrade ដើមតែរបស់យើងទៅជា level 3មែនឬទេបាទអញ្ចឹងបងប្អូនគ្រាន់ចុចលើពាក្យថា yes នេះមកហើយបងប្អូននឹងឃើញហើយជាចំនួនដែលយើងអាចធ្វើការ upgrade level ដើមតែរបស់យើងបានអញ្ចឹងបងប្អូនឃើញនេះគឺជាដើមតែ level 3លើកដំបូងដែលមាននៅក្នុងផ្ទៃចំការរបស់ខ្ញុំបាទអញ្ចឹងបងប្អូនឃើញហើយដើម្បី upgrade level ដើមតែបានគឺយើងត្រូវចំណាយលុយប្រហែលជាខ្ទង់7បាទគឺ700,000បាទ700,000កាក់បាទអញ្ចឹងបើសិនបងប្អូនទិញពេញវាតែម្ដងគឺយើងចំណាយវារហូតដល់1លានកាក់ឯណោះប៉ុន្តែនៅពេលយើង upgrade វាឡើង level 2ហើយយើងចង់ upgrade វាឡើង level 3បន្ថែមគឺយើងចំណាយវាអស់ប្រហែលជាខ្ទង់60,000ទៅ70,000តែប៉ុណ្ណោះបាទអញ្ចឹងនៅពេលបងប្អូនពង្រីកឬក៏ upgrade level ដើមតែរបស់យើងបាន level 2ពេញចំការណាគឺចំនួនកាក់60,000ឬក៏50,000ហ្នឹងគឺយើងអត់ពិបាករកទេប្រហែលជា2ទៅ3ថ្ងៃគឺយើងរកវាបានហើយអញ្ចឹងឃើញថាយើងអាចពង្រីកវាបានបន្ថែមទៀតទៅនៅពេលយើងពង្រីកវាបានកាន់តែច្រើនគឺយើងនឹងអាចធ្វើការរកលុយជាមួយវាបានកាន់តែច្រើននៅលើ website មួយនេះបាទអញ្ចឹងបងប្អូនឃើញហើយដើម្បីយើងរកលុយបានកាន់តែច្រើនណាបងប្អូនចូលមកកន្លែងនេះបងប្អូនចូលទៅមើល stock energy របស់យើងជាមុនសិនបងប្អូនចូលមកកន្លែង cash out នេះមកបន្តទៀតបងប្អូនចូលមើល stock energy របស់យើងបាទអញ្ចឹងចំពោះគោលការណ៍នៃការលេងនៅលើ website នេះគឺយើងត្រូវតែរក energy បានច្រើនបាទបើទោះជាបងប្អូនអរគ្នាមានដុំមាសខាងលើនេះច្រើនរាប់លានរាប់កោតក៏ដោយប៉ុន្តែបើបងប្អូនអត់មាន energy ទេគឺយើងអាចដកលុយបានទេបាទអញ្ចឹងតើបងប្អូនទាំងនេះធ្វើការពង្រីក stock energy ហើយដើម្បីពង្រីក stock energy បានបងប្អូនចូលមកកន្លែង cash out បន្តទៀតបងប្អូនចូលកន្លែង energy market នេះមកគឺបងប្អូននឹងឃើញបាទតាមពិតទៅចំណុចនេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូបង្ហាញជូនបងប្អូនរួចមកហើយពីនៃការពង្រីក stock energy ណាបាទអញ្ចឹងចំពោះ stock energy វិញយើងចូលមកនិយាយជាមួយវាបន្តិចគឺថា stock energy នៅពេលយើងលេងវាកាន់តែយូរគឺ energy វាកាន់តែចុះបាទចាំបងប្អូនឃើញហើយគឺ energy របស់ខ្ញុំឥឡូវគឺសល់តែ 0.156 energy ទេបាទអញ្ចឹងមានន័យថា1000កាក់មាសនេះគឺយើងអាចដូរបានតែ 0.156 energy ទេហើយឥឡូវ stock energy របស់ខ្ញុំគឺមួយថ្ងៃខ្ញុំអាចដូរបានរហូតដល់ 186,000 ណោះអញ្ចឹងបងប្អូនអាចយកវាមកគុណមកឥឡូវបងប្អូនចូលមកកន្លែងវិញខ្ញុំសូមគុណបង្ហាញជូនបងប្អូនបាទឥឡូវបងប្អូនចូលមកកន្លែង cash show បន្តទៀតបងប្អូនគុណនេះមកគឺឥឡូវគឺ stock energy របស់ខ្ញុំគឺមួយថ្ងៃខ្ញុំអាចដូរបានចំនួន18.16000បាទ6000បន្តទៀតបងប្អូនយកមកគុណជាមួយ0.156បាទអញ្ចឹងបងប្អូននឹងឃើញអញ្ចឹងគឺស្មើមកគឺអញ្ចឹងមានន័យថាក្នុងមួយថ្ងៃគឺខ្ញុំអាចដូរបានចំនួន29រូបបាទ29រូបគឺបើទោះបីជាវាមិនមែនជាចំនួនច្រើនក៏ដោយប៉ុន្តែក៏យើងនៅពេលយើងសន្សំទៅគឺមានន័យថាវាបានច្រើនគួរសមដែរក្នុងមួយខែយើងអាចរកវាបានប្រហែលជាខ្ទង់1000រូបជាងដែរបាទអញ្ចឹងចំពោះទីផ្សារ energy នេះគឺយើងនឹងពង្រីកបន្ថែមទៀតបាទគឺយើងនឹងពង្រីកវាកាន់តែធំមកទៅពេល stock energy កាន់តែធំគឺបងប្អូនអាចដូរដូចខ្ញុំបានគុណបង្ហាញជូនបងប្អូនអញ្ចឹងបើសិនបើយើងមាន stock energy នេះរហូតដល់50,000ណាបងប្អូននឹងអាចដកលុយបានកាន់តែច្រើនក្នុងរយៈពេលមួយថ្ងៃបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំមិននិយាយច្រើនទេហើយខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថាតើយើងត្រូវចំណាយរយៈពេលប៉ុន្មានទើបយើងអាចពង្រីកដើមតែ level 2របស់យើងឲ្យពេញចំការបាទអញ្ចឹងនិយាយឲ្យខ្លីមកគឺខ្ញុំចំណាយពេលប្រហែលជាខ្ទង់7-8ខែហើយខ្ញុំដាក់លុយលេងជាមួយវាប្រហែលជា$70ទើបអាចពង្រីកដើមតែ level 2នេះឲ្យពេញចំការនេះបានហើយ stock energy របស់ខ្ញុំគឺចំនួន180,000ជាងហើយបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងៗពាក់ព័ន្ធជាមួយ website មួយនេះអាច comment ឬក៏អាចឆាតមកខ្ញុំផ្ទាល់តាមរយៈ Facebook page របស់ខ្ញុំផ្ទាល់តែម្ដងបាទអញ្ចឹងសូមអរគុណសូមគោរពលា